Tao đi đi. Ta. À, bom. Đi đi ថ្ងៃកំតើតបងលោកចោលបងចូលទៅទៀតហើយថ្ងៃកំណត់ដល់ថ្ងៃ10 ខែ7 2021តោះលុយចាក់សាំងយើងកាន់នៅបងសែលហ្វីបងកាមេរ៉ាមែនកាន់អោកាន់កាមេរ៉ាអោអីកាន់មកបែរទាំងក៏បានដល់បងចែកយើងកាស៊ីហ្វីក៏អត់ដាក់នេះឡប់កាមេរ៉ាសែលហ្វីទីណាតោះបោះចោលលើកតោះHappy birthday to you. Happy birthday. Happy birthday to you. Bien. Huh? Huh? Oh, chọc mặt. Đây là mình chặt khu cơ bơi.จ้าวมึงตกสิงห์โหง่ายๆๆๆเตะตัวซ้ํานั้นชุ่มเลยพอแม่กันเลยโอ้นี่ก็หาทองมาตายปาตกมันทองมาเนี่ยกันนมเบ็ดดงตัวเจ๊ะโอ้มันจักครบระบลเบลามุกจักเบลเกក្នុងเบลามุกสรอกลูกครูตาមានលោកគ្រូតានេះទៅត្រូវទីតាំងហត់ឈាមឲ្យតាមមកពីបាក់ដល់តំចេញឯកសារមួយវាកាន់ក្បត់ហើយចាំចិត្តទីចិត្តស្អីឥឡូវអត់ស្អីត្រូវទៅសាយាសាយលុំនឹងនឹងដែរហ្នឹងហើយគឺត្រូវហ្មងបងតោះបងដៃយកជើងហ្មងដែលចូល YouTube ឲ្យប៉ុណ្ណេះអត់មានញ៉ែញ៉ៃទេ10ឆ្នាំក្រោយចាំឲ្យគ្រូយើងមើលអណិតអណិតអណិតអ្នកកាន់นมជាងគេលោកអើយធ្វើបាបអ្នកកាន់นมណាស់លោកអើយមិនមិនយូរដល់មកដល់ញ៉ៃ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 ជាលើកាប់លើកលើកចុចមុខឡើងលើកទី1កាន់นมមួយទៀតលើកកាន់นมមួយទៀតដល់ណាយទៅបាត់ជាហ្នឹងហើយធ្វើឡើងវិញទៅតម្រួជឿតម្រួធ្វើម៉េចឲ្យទៅបានលុយម៉ូតូបាក់មកទេណោសូមរំមិតារំចាំសូមរំចាំយើងមកតែខ្ញុំគ្មានអារម្មណ៍ក្នុងខ្លួនទេគេក៏ទទួលតិចតែអីក៏បាក់តែ